Hello everyone. Okay, today we are going to lesson number 13. So our daily life English today we're going to talk about swap. Swap ចឹងបងប្អូនទាំងឡាយដែលតាមដាន YouTube របស់ខ្ញុំ Chantha Khem និង Facebook page Learning Center នេះយើងសិក្សាភាសាអង់គ្លេសជាមួយគ្នាទាំងអស់គ្នាអញ្ចឹងតើ swap នេះគេប្រើយ៉ាងម៉េច Okay, so we're going to learn how to use swap. Swap can be noun, can be verb. បាទ swap នេះអាចជានាមក៏បានអាចជាកិរិយាសព្ទក៏បាន Okay, let's go together. Okay, យើង swap mean to exchange or to trade. អញ្ចឹងពាក្យថា swap នេះមានន័យថាផ្លាស់ប្ដូរគ្នាដោយយើងលក់របស់ដូរយកលុយយកកាបូបដៃទៅដូរយកកាបូបយួរណាយកអាវពណ៌ខៀវទៅដូរយកពណ៌សអញ្ចឹងទៅខ្ញុំឧទាហរណ៍អញ្ចឹងណាហ្នឹងហើយគេហៅថា swap គឺដូរជាង swap នេះអាចប្រើជា verb ក៏បានជា noun ក៏បាន Okay, so example Mr. A ចឹងលោក A ហ្នឹងគាត់និយាយថា Why don't you swap your bike for Tida's one? Bike ពាក្យថា bike នេះមានន័យថាកង់ក៏បានម៉ូតូក៏បាន Okay, so bikes can be motorbike, can be bicycle. Tida's one នៅពេលនេះគឺគេប្រើជំនួសឲ្យពាក្យថា bike ឃើញទេ once គេមិនបាច់ដាក់ Tida's bike ម្ដងទៀតទេអញ្ចឹង Tida's one. Okay, why don't you swap your bike for Tida's one? ហេតុអ្វីបានជាអ្នកមិនដូរកង់របស់អ្នកជាមួយនឹងកង់របស់ Tida ឬក៏ថាម៉ូតូរបស់អ្នកជាមួយនឹងម៉ូតូរបស់ Tida អញ្ចឹង Mr. B គាត់ថា I already asked her to do a swap yesterday, but she told me to wait for a couple more weeks. បាទអញ្ចឹងខ្ញុំបានសួរនាងរួចហើយ already នេះរួចហើយឬក៏រួចរាល់ ask នេះសួរឬក៏សុំ her នេះគឺនាងខ្ញុំបានសួរនាងរួចហើយកាលពីម្សិលមិញ yesterday ដើម្បីបដូរគ្នាអញ្ចឹងយើងប្រើពាក្យ swap នៅពេលនេះជា noun កន្លែងនេះយើងប្រើជា verb ហើយកន្លែងនេះយើងប្រើជា noun ជា noun គេថែមពាក្យ do ពីមុខមួយទៀតមក do a swap ស្មើពាក្យថា to swap ដូចគ្នាហ្នឹងអូខេប៉ុន្តែនាងបានប្រាប់ខ្ញុំថា told នេះចេញមកពីពាក្យថា tell នៅក្នុង present tense គេប្រើពាក្យថា tell យ៉ាងនៅក្នុង past គេប្រើថា told បានប្រាប់ប៉ុន្តែនាងបានប្រាប់ខ្ញុំឲ្យរងចាំ to wait នេះរងចាំ for a couple more weeks 2សប្តាហ៍ទៀត a couple more weeks 2សប្តាហ៍ទៀតបងប្អូនណា week នេះសប្តាហ៍ a couple នេះគឺ2 a couple more weeks 2សប្តាហ៍ទៀតអូខេខ្ញុំអាននៅស្ដាប់ភាសាទៀត Why don't you swap your bike for Tida's one? ហើយអ្វីបានជាអ្នកបណ្ដូរកង់របស់អ្នកជាមួយនឹងកង់របស់ Tida? I already asked her to do a swap yesterday, but she told me to wait for a couple more weeks. ខ្ញុំបានសួរនាងរួចហើយកាលពីម្សិលមិញដើម្បីធ្វើការផ្លាស់ប្ដូរគ្នាប៉ុន្តែនាងបានប្រាប់ខ្ញុំថាឲ្យចាំ2សប្តាហ៍ទៀតទៅហើយបងប្អូនណាចឹង swap នៅពេលនេះជា verb, swap នៅពេលនេះជា noun, to swap or to do a swap. Okay, wait រងចាំ Okay, next page. Mr. A ក៏ថា I've been told that you want to swap the location, right? Been told នេះត្រូវបានគេប្រាប់ខ្ញុំត្រូវបានគេប្រាប់ថាឬក៏ផែសួរស្ដាប់ខ្មែរថាមានគេប្រាប់ខ្ញុំថា You want to swap the location, right? អ្នកឯងចង់ដូរទីកន្លែងមែនទេខ្ញុំឧទាហរណ៍ថាដូរកន្លែងធ្វើការគ្នាណាមួយធ្វើនៅចោមចៅមួយធ្វើនៅដូនពេញអញ្ចឹងទៅហើយយើងចង់ដូរកន្លែងធ្វើការគ្នាអញ្ចឹងគេប្រើពាក្យថា swap the location ដូរទីតាំងណា swap the location ដូរទីតាំង right មែនទេឃើញទេមែនទេ of course ពិតមែនហើយค่ะ Mr. B ក៏ថា of course ពិតមែនហើយ but nobody wants to do it nobody នេះគ្មាននរណាម្នាក់មានថា no one nobody but ប៉ុន្តែគ្មាននរណាម្នាក់ចង់ដូរសោះ to do it នៅពេលនេះចង់ធ្វើវាហ្នឹងមានន័យថា to swap the location ហ្នឹងឯងអញ្ចឹងយើងជំនួសពាក្យថា to swap the location ឃើញទេប៉ុន្តែគ្មាននរណាចង់ដូរសោះ Let's do a swap with me Mr. A ក៏កំពុងរងចាំផង Let's បងប្អូនគេតោះ Let នេះតោះយើងរៀនហើយណា
let's do a swap with me តោះដូរជាមួយខ្ញុំតោះដូរជាមួយខ្ញុំ Mr. B ក៏ឮសូរចឹងថា Are you serious serious នេះមានន័យថាពិតមែនពិតប្រកបជាក់ស្ដែងអញ្ចឹងទៅ Are you serious ណែឯងពិតហ៎ពិតប្រកបហ៎ I'm so happy មានថាខ្ញុំសប្បាយចិត្តមែនទែនឃើញទេ I'm so happy ខ្ញុំសប្បាយចិត្តមែនទែនខ្ញុំបាននៅស្ដាប់ភាសាទៀត Mr. A ក្រៅ I've been told that you want to swap the location right មានគេប្រាប់ខ្ញុំថាអ្នកឯងចង់ដូរទីតាំងមែនទេ Mr. B of course ពិតមែនហើយ but nobody wants to do it ពិតមែនហើយប៉ុន្តែគ្មាននរណាម្នាក់ចង់ដូរជាមួយខ្ញុំសោះណាគ្មាននរណាម្នាក់ចង់ដូរសោះ Mr. A ក៏ថា let's do a swap with me តោះដូរជាមួយខ្ញុំ Are you serious ពិតមែនឬអ្នកឯងប្រកាសហើយឬ I'm so happy ខ្ញុំសប្បាយចិត្តណាស់Okay one more page យើងទៅមក slide ទៀតចុះ slide នេះចុងក្រោយបងប្អូនណា Okay Mr. A ក៏ថា it was great ណាអស្ចារ្យណាសប្បាយណាស់អស្ចារ្យណាស់សប្បាយណាស់ Yesterday Sophie and I spent about 2 hours in the coffee shop swapping stories Great នេះអស្ចារ្យណា Yesterday នេះម្សិលមិញឃើញ Sophie and I spent នេះចំណាយ spend about 2 hours ចំណាយពេលប្រហែល2ម៉ោងណា in the coffee shop នៅក្នុងហាងកាហ្វេ swapping story និយាយរឿងប្រាប់គ្នាទៅវិញទៅមក story រឿង swap នៅពេលនេះនៅពេលណាដែលយើងចង់ថែម ing យើងត្រូវថែមអក្សរ p នេះមួយទៀតឃើញទេ swap p តែមួយយើងថែម p មួយទៀតមុនថែម ing អាហ្នឹងយើងមានការរៀនផ្សេងទៀតអូខេ so before adding ing to the verb swap we need to add one more p double p okay this is the grammatical rule ចឹងដល់ជា Mr. B គាត់ថា it sounds like fun គាត់ថាយីស្ដាប់ទៅដូចជាសប្បាយណាស់នេះឃើញ it sound like នេះស្ដាប់ទៅដូចជា Can I swap this coffee with you គាត់និយាយហើយគាត់ថាគាត់កំពុងអង្គុយផឹកខ្វេ2នាក់ហ្នឹងដែរគាត់ថាតើអ្នកអាចដូរកាហ្វេជាមួយខ្ញុំទេ Can I swap this coffee with you តើខ្ញុំអាចដូរកាហ្វេខ្ញុំជាមួយកាហ្វេអ្នកបានអត់ជាមួយកាហ្វេអ្នកបានអត់ It too sweet វាផ្អែមពេកណា too sweet ផ្អែមពេកណា too នេះពេកទេបងប្អូន sweet នេះផ្អែមដល់ Mr. A គាត់ថា no problem អត់បញ្ហាដូរក៏ដូរទៅឃើញទេដូរក៏ដូរទៅជាងខ្ញុំអានឲ្យស្ដាប់ភាសាទៀត It was great yesterday Sophie and I spent about 2 hours in the coffee shop swapping stories សប្បាយមែនទែនកាលពីម្សិលមិញ Sophie ហើយនឹងខ្ញុំបានចំណាយពេលប្រហែលជា2ម៉ោងនៅក្នុងហាងកាហ្វេនិយាយរឿងប្រាប់គ្នាទៅវិញទៅមក Mr. B It sounds like fun ស្ដាប់ទៅដូចជាសប្បាយណាស់ Can I swap this coffee with you តើខ្ញុំអាចដូរកាហ្វេនេះជាមួយអ្នកបានទេ It too sweet វាផ្អែមពេក Mr. A no problem អត់បញ្ហា អូខេជាងបងប្អូនដែលចូលចិត្តសិក្សាព្យាយាមតាមដាន YouTube របស់ខ្ញុំទៅ Chantha Khem ហើយនឹង Facebook page ហ្នឹងគឺ Learning Center ហ្នឹងបាទហើយយើងនឹងមានមេរៀនបន្តទៀតដើម្បីឲ្យបងប្អូនសិក្សាអូខេហើយបងប្អូនកុំភ្លេចយើងជួយ subscribe follow like អីផងដើម្បីយើងទទួលបាននៅអ្វីដែលចេញថ្មីភ្លាមបានសិក្សាទាំងអស់គ្នាអូខេ thank you very much bye bye